នៅពេលដែលអ្នកគ្រប់គ្នាបានចាស់ចេញលបងទូក៏បានឃើញថាសពអ្នកដែលធ្លាប់មកពីមុនផងដែរចំណែកទួយផងយើងថាបើគេចេញមកដោយសារតែគ្មានពេលក្នុងការសិក្សាសាជាអំពីរឿងនេះទេនៅទីផតអ្នកគ្រប់គ្នាក៏បានអាចចាក់ចេញពីដែនខ្មោចរបស់អាចារ្យបានចំណែកឲ្យវងឈោវិញវាបាននិយាយថាវាសឹងតែសម្រាប់ទៅកាន់គូឈឹងមកហើយដោយសារគូឈឹងគឺចង់សងសឹកមកកាន់វិញមើលទៅពេលក្រោយហ្នឹងពួកគេគូតការពេលគ្នាទៅវិញទៅមកដោយសារតែសមាជិករបស់គេសល់តែពីរនាក់ហ្នឹងហើយបំដូចនេះឆ្លងនោះទេពួកគេច្បាស់ជាមិនរួចមានជីវិតចាក់ចេញពីទីកន្លែងនេះឡើយច្បាស់ណាស់មិនได้ធ្វើតាមពីសម្ដែងរបស់ឯងនោះទេមុននឹងចាក់ចេញពីទីកន្លែងនេះទោះបីជាពួកគេរកបានកំណប់ក៏ដោយក៏មិនសប្បាយចិត្តអស់មួយជីវិតផងដែរដោយថាតែសមាជិកក្រុមរបស់ពួកគេត្រូវបានសម្លាប់តិចបន្តមកលបងទូក៏បានជ័យប្រាប់ទៅកាន់គូជើងរបស់យើងគេនឹងអបែវងឈោគឺចង់សុំទួយរបស់យើងដើម្បីចាក់ចេញពីទីកន្លែងនេះហើយគាត់ចង់នៅបន្តទីកន្លែងនេះបានទៀតនោះទេប៉ុន្តែមិនតាន់និយាយបានចប់ផងយើងមិនឃើញថាពួកគេបានឃើញសាកសពមួយតែសាកសពមួយនឹងផងដែរហាក់ដូចជាលបងទូគាត់បានដឹងទេដែរមែនហើយអាកូននឹងគឺជាសមាជិកម្នាក់មកពីក្រុមជាងបៃហើយវាគឺដូចអាប៉ែមួយដែលនៅច្រកភ្នំដែរសុទ្ធតែត្រូវបានសម្លាប់ដោយស្ទាយតែមួយហើយមើលទៅច្រកទាំងពីរមួយនេះគឺនាំពួកគេទៅរកកន្លែងតែមួយនោះទេចំណែកឯតួឯផតរបស់យើងគឺបានចាប់អារម្មណ៍ឃើញសភៅនៅក្នុងដៃរបស់សាកសពមួយនឹងផងដែរបន្តមកបានយកមកមើលនៅក្នុងនឹងគេបាននិយាយអំពីអាចារ្យនេះដែលមានធម៌ពលដ៏អស្ចារ្យនិងខ្លាំងក្លាមែនទែនដែលជាពេល500ឆ្នាំមុនអាចារ្យនឹងគឺបានលេចខ្លួនមកយ៉ាងអាកបាំងដែលអាចារ្យនឹងឲ្យឈ្មោះខ្លួនឯងថាអាចារ្យព្រលឹង1000អាចារ្យនឹងពិតជាមានឥទ្ធិពលខ្លាំងមែនអាចារ្យនឹងផងដែរគឺជាអ្នកបង្កើតសាសនាឡហ្នឹងឯងដែលឥទ្ធិពលរបស់គាត់គឺបានបង្កើតក៏ដូចជាអូសទែងទៅកាន់បពតូចតូចឲ្យកើតឡើងនៅសាសនាឡជាផ្សេងនឹងសំបីតាថ្ងៃចាប់ផ្សេងទៀតក៏ភ័យខ្លាចជាមួយនឹងគាត់ផងដែរនឹងចោះចូលជាមួយនឹងគាត់ទៀតផងអាចារ្យនឹងគឺបានដឹងខ្លួនថាគាត់គឺអាចបំបីព្រលឹងខ្លួនគាត់បានដើម្បីចាប់ជាតិសាសថ្មីហៅថាអមតភាពប៉ុន្តែទោះជាយ៉ាងណាក៏ដោយមិនដឹងថាមកពីណានោះទេគាត់ស្រាប់តែបាត់ខ្លួនភ្លាមដោយអាកំមាំងដែលពួកគេអត់ដឹងថាអ្វីទៅជាអ្វីឡើយត្រឹមតែរយៈពេល60ឆ្នាំជាងតែប៉ុណ្ណោះគាត់គឺបានបាត់ខ្លួនហើយពួកគេគឺបានគិតថាគាត់នឹងគឺជាអមតភាពបន្តពីរយៈពេលប្រហែល100ឆ្នាំក្រោយមកគាត់ច្បាស់ជាអាចរស់ឡើងវិញជាមិនខានដោយសារតែគាត់គឺជាអ្នកវឹកហាត់នៅធម្មពលឈីសិល្បៈក្បាច់គុណហើយគាត់គឺបានអះអាងខ្លួនថាគាត់គឺជាអមតភាពជាពិសេសពួកគេគឺអត់ដឹងព័ត៌មានទាក់ទងជាមួយនឹងការក្លាយទៅជាអមតភាពឡើយដោយសារតែផ្លូវមួយនឹងផងដែរពិតជាអកំមាំងខ្លាំងមែនផ្លូវនៃសិល្បៈក្បាច់គុណថ្មីត្បិតតែវាទាក់ទងជាមួយនឹងអ្នកវឹកហាត់នៅធម្មពលឈីពិតមែនប៉ុន្តែការវឹកហាត់ដូចជាការក្លាយទៅជាអមតភាពវាខុសគ្នាពីអ្នកវឹកហាត់នៅធម្មពលឈីជាពិសេសអ្នកចម្បាំងនឹងយកតែម្ដងដែលអ្នកចម្បាំងជាមួយនឹងអ្នកវឹកហាត់នៅធម្មពលឈីគឺមានផ្លូវវឹកហាត់រៀងខ្លួនដើម្បីក្លាយទៅជាអមតភាពក៏ដូចជាកម្លាំងអស្ចារ្យអតិទេពរៀងខ្លួនតែម្ដងប៉ុន្តែពួកគេនៅតែមិនប្រកាសថាក្រុមចៅជាងបៃនឹងគឺបានកត់ត្រាក៏ដូចជាកំណត់ត្រាមួយនេះគឺជារឿងពិតក៏ដូចជាវាមានអីខ្លះទៀតដើម្បីកត់សម្គាល់ពីអមតភាពមួយហ្នឹងដំបូងនឹងបើវងឈោគិតថាគេនឹងចាក់ចេញជាមួយនៅលបងទូប៉ុន្តែបន្ទាប់ពីបានឃើញស្ពមួយនេះនឹងចង់ដឹងអត្ថន័យរបស់វាដូច្នេះហើយកាន់តែចង់ដឹងតើតងជាមួយនឹងកំណប់អាក្បាំងនៅក្នុងវិមានមេតាបលីមួយនេះតើវាមានអ្វីខ្លះនិងមានស្អីដែលអាចជួយគេឲ្យឡើងទៅដល់អមតភាពបានបន្តមកពួកគេក៏បានធ្វើដំណើរបន្តនៅពេលដែលធ្វើដំណើរបន្តនឹងគូឈឹងបានប្រាប់ថាវាគឺពិតជាអាកម្លាំងខ្លាំងមែនដូច្នេះហើយឲ្យក្រុមរបស់គេកាន់តែប្រុងប្រយ័ត្នបន្ទាប់ពីគេបានដើរមួយសន្ទុះក្រោយមកយើងក៏បានឃើញថាគេក៏បានដើរមកដល់វិមានមួយទៀតវាហាក់ដូចជាពួកគេគឺបានដើរមកដល់វិមានផ្ទាល់របស់មេតបលីហើយនៅពេលដែលពួកគេបានមកដល់នឹងផងដែរគឺបើកទ្វារស្រាប់បាត់ទៅហើយវាអាចថាមានណាម្នាក់គឺបានចូលទៅកាន់ទីកន្លែងនោះមុនពួកគេហើយនៅទីកន្លែងនោះផងដែរច្បាស់ជាគ្រោះថ្នាក់ជាងនៅខាងក្រៅរាប់រយដងដូច្នេះក៏បានប្រាប់ឲ្យគ្នាគេប្រុងប្រយ័ត្នឲ្យបានខ្លាំងនៅពេលដែលពួកគេបានដើរចូលមកដល់ហ្នឹងក៏បានឃើញមជ្ឈមួយដែលព័ទ្ធជុំវិញទៅដោយចង្វាក់ដែលលបងទូគឺបានដឹងភ្លាមថានេះគឺជាមជ្ឈអ្នក9មជ្ឈអ្នក9គឺជាមជ្ឈសម្រិទ្ធហើយទោះបីយើងក៏ឆ្ងល់ផងដែរតើវាពិសេសស្អីថងណាទៅតែមជ្ឈអ្នក9មួយនេះត្រូវបានកើតឡើងដោយមជ្ឈសម្រិទ្ធដែលត្រូវបានលំពត់ដោយសរសៃនេះហើយសរសៃនេះផងដែរគឺជាហុងស៊ុយសម្រាប់តែអតិថិប៉ុណ្ណោះប៉ុន្តែមេតបលីបាយជាធ្វើបែបនេះតែគាត់គឺអត់ខ្លាចមកកាន់ទេជវងហ្វាំងស៊ុយទេមានដែរទេក្នុងការប្រើប្រាស់មជ្ឈអ្នក9មួយនេះដើម្បីឲ្យគាត់ខ្លាចទៅជាអតិថិនិងមានកម្លាំងខ្លាំងក្លាអញ្ចឹងថាគាត់គឺចង់ប្រើមជ្ឈបាយមួយនេះដើម្បីខ្លាចទៅជាអមតភាពហ្នឹងឯងប៉ុន្តែវាក៏មិនច្បាស់ដូចគ្នាអាចថាវាគឺជាចេតនារបស់គាត់ឬក៏គាត់មិនបានធ្វើគ្រាន់តែនៅពេលដែលគាត់ស្លាប់មានអ្នកដែលធ្វើគាត់តើប៉ុណ្ណោះ
កូនសាវយីវាក៏បាននិយាយផងដែរចាប់តាំងពីមជ្ឈមមួយនេះគឺមានអត្តពលនឹងហុងស៊ុយបែបហ្នឹងហើយច្បាស់ណាស់ច្បាស់ជាកំណប់ទ្របអាកម្មាំងស្ថិតនៅក្នុងនោះជាជាងខាន់ចឹងហើយពួកគេបើកយកតែម្ដងទៅគ្រាន់តែលើពេលសម្ដីបែបហ្នឹងដូចជាពាក្យដាស់តឿនទៅកាន់លបងទូក៏ដូចជាអាប៉ែវងជួនចឹងតែអ្នកទាំងពីរក៏បានឲ្យភ្នែកគ្នាហើយក៏បានស្ទុះទៅយ៉ាងលឿនដើម្បីទទួលកំណប់មិនបាច់និយាយថានិយាយរឿងយុទ្ធធម៌ជាមួយនឹងពួកគេនោះទេដល់ពេលដែលពួកគេបញ្ចេញនៅសមត្ថភាពដើម្បីទទួលបាននៅកំណប់ទ្របហើយចំណាយតួឯកពលរបស់យើងរៀងខឹងដែរហ្នឹងណាពួកគេមិនទាន់និយាយគ្នាបានមិនម៉ែហងទៅមុនគេផងហើយតួឯករបស់យើងក៏បានស្ទុះទៅយ៉ាងលឿនតែម្ដងស្កាក់មកទៅកាន់ពួកគេទាំងពីរពិតជាសោយទៅកាន់លបឿនរបស់លបងគូជើងខ្លាំងមែនទែនដែលមកដល់ក្បែរមជ្ឈស្មារតីបានយ៉ាងលឿនបែបនេះគូជើងបាននិយាយថាពួកឯងគឺជាអ្នកវឹកហាត់ដែលវឹកហាត់នឹងសម្លាប់មនុស្សរាប់មិនអស់ទោះបីជាគេសម្លាប់ពួកឯងដើម្បីផ្ដន់ទេទោសក៏ដូចជាដាក់ទោសឲ្យប្រជាជនមើលក៏ដោយក៏វាសមតម្លៃផងដែរប៉ុន្តែអបិយវងឈុះបាននិយាយថាឯងក៏និយាយស្អីច្រើនខ្ជិះជេរពេលវេលាមកម៉េចបើចង់សម្លាប់ចង់ប្រយុទ្ធក៏ចូលមកហើយនៅពេលដែលវានិយាយបែបហ្នឹងហើយធ្វើឲ្យគូជើងមានការភ្ញាក់ផ្អើលខ្លាំងមែនទែនមិនមែនភ្ញាក់ផ្អើលជាមួយនឹងពេលសម្ដីរបស់អាកូនហ្នឹងនោះទេប៉ុន្តែភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពរបស់វាហើយយើងក៏បានឃើញថាកូនវងឈុះវាហាក់ដូចជាប្រែក្លាយទៅជា evil មួយចឹងហើយវាក៏ខឹងគូជើងរបស់យើងពីមុនផងដែរនៅវិមានរបស់មេតបលីនោះគឺគូជើងបានវាយវាម្ដាយដែលធ្វើវាចងចាំឥឡូវនេះវាចង់ចាត់ការគូជើងវិញដើម្បីសងសឹកហើយទីកន្លែងនេះគឺជាភ្នូររបស់មេតបលីកន្លែងនោះខ្ញុំហៅវិមានតែម្ដងទៅគូជើងបាននិយាយថាបើមិនមានម្ដាយរបស់ឯងនោះទេហើយច្បាស់ជាងាប់នៅក្នុងវិមានរបស់មេតបលីជាមិនខានចំណែកអូនហ្នឹងពិតជាខឹងខ្លាំងមែនវាអត់ស្ដាប់ហើយនោះទេវាបានផាលបងទូទៅទទួលកំណប់ទៅចំណែកឯគូជើងតើឲ្យគេអ្នកចាត់ការដោយសារតែគុំខ្លាំងមែនទែនទៅកាន់គូជើងចំណែកលបងទូបាននិយាយថាបើសិនបើអាចនោះមិនបាច់ប្រយុទ្ធអីពេកនោះទេឆាប់ឆ្លៀតការដើម្បីទទួលបានកំណប់ទៅហើយគាត់ក៏បានស្ទើរទៅកន្លែងយកកំណប់យកតែម្ដងចំណែកគូជើងរបស់យើងក៏បានផាគ្នាគេឆាប់ទៅតាមលឿនទៅចំណែកអាកូនមួយនេះតើគេអ្នកចាត់ការទៅចោះអាកូនឯងបើចង់បានកំណប់នោះគួរតែឆ្លងកាត់បងជាមុនចំណែកព្រះវងឈរវិញវាក៏បាននិយាយថាទីកន្លែងនេះគឺមានធម្មពលយិនយ៉ាងច្រើនខ្លាំងមែនទែនហើយវាក៏ស័ក្តិសមជាទីកន្លែងបញ្ចុះសពរបស់ឯងផងដែរជាពិសេសនោះនៅទីកន្លែងនេះធម្មពលយិនវាគឺជាប្រភពធម្មពលរបស់គេហើយធម្មពលរបស់គេនឹងឈានដល់ចំណុចកម្ពស់ជានិច្ចក្នុងការប្រយុទ្ធជាមួយនឹងឯងហ្នឹងចំណែកគូជើងរបស់យើងគឺអត់ខ្វល់នោះទេកម្រិតកម្ពូលហើយក៏កម្រិតទៅបានស្ទើរវិភាគជាមួយនឹងអាកូនវងជួនតែម្ដងនៅពេលដែលវ័យគ្នាសុកហ្នឹងសាប់តែបាត់អាកូនវងជួនតែម្ដងហើយធ្វើឲ្យបបយើងឆ្លៀតទៅកន្លែងជាអៀតទៀតផងនៅពេលដែលកំពុងតែសម្លឹងទៅកាន់បែវងជួនវាក៏បាននៅពេលលើគូជើងរបស់យើងហើយក៏បានធាក់ដាវគូជើងចេញពីដៃរបស់គេផងដែរជាភាសាអាអូនហ្នឹងគឺលោតដូចជាស្វាអញ្ចឹងចំណែកគូជើងអត់អាចប្រយុទ្ធគ្នានៅកន្លែងជាអៀតបាននោះទេដោយសារតែគេគឺអត់អាចប្រើ skill របស់គេបានដូច្នេះហើយមានតែព្យាយាមបំបែកឆាកចេញពីទីកន្លែងចឹងអៀតនេះជាមុនសិនតែប៉ុណ្ណោះបន្តមកក៏បានស្ទុយយកដាវរបស់គេបំបែកចេញពីទីកន្លែងហ្នឹងហើយក៏បានប្រយុទ្ធគ្នាបន្តជាមួយនឹងអាប៉ៃវងជួនគឺត្រូវបានទៅឲ្យបបយើងប្រើដៃខ្មោចរបស់គេសូបហើយក៏វាយអាកូនហ្នឹងមិនដែរទប់យកតែម្ដងដែលមុនយីងដែលមើលពីចង្អាយហ្នឹងមានការព្យាបាលខ្លាំងមែនទែនដោយសារតែកូនវងជួនវាគឺបាន recovery ជើងរបស់វាឲ្យមកដូចតាមវិញដែលធ្វើឲ្យបបយើងក៏ដូចជាមីអូនយីងហ្នឹងមានការព្យាបាលខ្លាំងមែនទែនអាកូនហ្នឹងមានប្រយុទ្ធធម្មតាទេឲ្យទៅនៅទីកន្លែងនេះវាគឺអាច recover បានមកវិញទាំងអស់មិនថាដាច់ខ្លួនឬក៏ដាច់ជើងឡើយប៉ុន្តែចំណុចខ្សោយអូនហ្នឹងក៏បានបង្ហាញច្បាស់ចំពោះគូជើងផងដែរដែលចំណុចខ្សោយរបស់អូនហ្នឹងគឺវាគ្មានការគិតស្អីច្រើននោះទេជាពិសេសវាគឺអត់អាចប្រើសិល្បៈក្បាច់គុណក៏ដូចជា skill របស់វាបានហ្នឹងឯងតែការប្រយុទ្ធរបស់វាគឺផ្អែកទៅលើសភាវគតិក៏ដូចជាបទពិសោធន៍ដែលវាធ្លាប់ប្រយុទ្ធតែប៉ុណ្ណោះដូច្នេះហើយគូជើងគឺមាន skill មួយដើម្បីចាត់ការជាមួយនឹងអូនហ្នឹងឯងហើយគ្នាយើងចង់ដឹង skill ហើយនោះគឺជា skill ត្រាមេហ្នឹងឯងដែលផ្ដោតទៅលើការកម្ចាត់បិសាច evil និងខ្មោចជាដើមនៅពេលដែល skill ត្រាមេចាត់ការទៅកាន់អាកូនវងជោវិញវាហាក់ដូចជាអត់កើតស្អីនោះទេប៉ុន្តែ skill មួយហ្នឹងគ្រាន់តែជា skill បន្លំភ្នែកតែប៉ុណ្ណោះនេះគឺជា skill ដែលគេចាត់ការទៅកាន់អាកូនហ្នឹងពិតប្រាកដបានប្រើ skill របស់គេមួយបំបែកទៅកាន់ដេញការកូនហ្នឹងជាពីរយកតែម្ដងឥឡូវនេះចង់ដឹងថាឯង recovery មកទៀតចំណែកគូជើងឥឡូវនេះបន្តពីចាត់ការទៅកាន់អាប៉ៃវងជោឲ្យកំពុងតែភ័យជាមួយនឹងអ្នកខាង
នោះមិនដឹងថាចាត់ការទៅកាន់លបងទូបានអត់នោះទេក្លែងមកមើលអ្នកទាំង3ទាំង4កំពុងតែប្រយុទ្ធគ្នាវិញម្ដងដោយឃើញថាបែបបងខ្លួនគឺត្រូវបានសម្លាប់ដូច្នេះលបងចៅបានប្រាប់អរអូនទូចោលចាញ់ទៅវាគ្មានសមត្ថភាពអីដើម្បីទប់ជាមួយនឹងសមាគមជាងជារបស់ពួកគេឡើយចំណែកអរអូនបងជូគឺអត់ខ្វល់នោះទេទោះបីជាអរអូននោះគឺស្លាប់ក៏ដោយប៉ុន្តែវាគ្មានពាក់ព័ន្ធអីជាមួយនឹងគេក្នុងការសុំចោលចាញ់ឡើយគិតថាគ្នាឯងតែប៉ុណ្ណឹងចង់ចាត់ការអញមានដែរទេបន្តមកលបងចៅក៏បានស្ទូវិវាទដោយថែមពលតករបស់គាត់ប៉ុន្តែលបងទូគាត់ក៏បានបញ្ចេញដៃភ្លើងរបស់គាត់ដើម្បីចាត់ការដូចគ្នាផងដែរភ្លើងជាមួយនឹងតកឥឡូវនេះគឺភ្លើងបានយកឈ្នះតកបាត់ទៅហើយគណៈពេលដែលចង់ចាត់ការបន្តទៅកាន់លបងចៅនោះជាមិនឃើញណាស់អ្នកក្រែងមួយក៏បានជួយមកកាន់លបងចៅដែលវាគឺជា skill របស់កូនសៅយីនឹងឯងដែលធ្វើលបងទូពិតជាខាងខ្លាំងមែនហ៊ានលួចវាឆ្មាក់មកកាន់ខតផងចំណែកឯម៉ូនញញវិញអត់មានអីជួយគេបាននោះទេបានត្រឹមតែនិយាយលើកទឹកចិត្តឲ្យសមាគមជាងយីក្នុងការចាត់ការទៅកាន់លបងទូតែប៉ុណ្ណោះធ្វើឲ្យលបងសៅយីនឹងកាំងផងដែរមិនជួយវាយជួយអីទេឲ្យគេផ្ដល់កម្លាំងចិត្តទៅវិញចំណែកឯម៉ូនញញវិញពិតជាអត់ធ្វើអីបានមែនដោយសារតែស៊ុំប៊ីរបស់នាងគឺរងរបួសបាត់ហើយក៏មកយកចេញពីកន្លែងនេះបានផងដែរដូច្នេះហើយមានតែលើកទឹកចិត្តទៅកាន់លបងតែប៉ុណ្ណោះហើយគូចឹងក៏បានមកដល់ដើម្បីផ្ដល់ជំនួយទៅកាន់លបងចៅលបងទូក៏ដូចជាប៉ាសៅយីជាតាមក៏បានប្រាប់ឲ្យលបងចៅជាមួយនឹងលបងទូចេញពីទីកន្លែងនេះទៅមកខាងទៅលបងទូនឹងទុកឲ្យគេជាអ្នកចាត់ការទៅមែនហើយបន្តមកខ្ញុំសូមបញ្ចប់វីដេអូតែត្រឹមនេះសិនហើយក៏អរគុណគ្នាយើងសម្រាប់ការទស្សនាផងដែរជាពិសេសកុំភ្លេច join គ្រប់តាមយក QR នៅខាងលើផង QR នឹងចង់ scan ក៏បានចង់វេឈ្មោះក៏បានដោយសារតែវាគឺជាគ្រប់សាធារណៈនោះទេគ្នាយើងគឺអាច search ឈ្មោះដើម្បីវេរកបានបើសិនបើអត់ចេះ scan នោះទេបាយបាយជួបគ្នាវីដេអូក្រោយបន្តទៀត